chui subscribe nâng bàn xin nhạc đăng nẹ mùi phóng. Xong mọc ơn tất chất nhạc đọc như là chui control lưu channel này. ស្តីអ្នកនាងខ្ញុំមកទៅថ្ងៃនេះខ្ញុំនឹងមករីវីយូតទៅទៅនឹងតុកតាធម្មជាតិមួយឈុតទៀតហើយជូនអស់លោកអ្នកទស្សនាវាជាតុកបាយធម្មជាតិណាធំល្មមហើយយើងចូលធ្វើជាតុកបាយបានចាស់ស្អាតតែម្ដងអស់លោកអ្នកទស្សនាក្នុងរូបភាពវីដេអូនឹងឃើញហើយគឺវាជាប្រភេទតុកគុលណាធំតីសញ្ញាខាងលើ សិនឡប់សេងនឹងជើងផ្សឹងយើងធ្វើវាជាសិនឡប់ក្នុងគោលដាក់ភ្ជាប់គ្នាខ្លាចទៅជាតុកមួយរីឯកៅអីវិញជាប្រភេទសាច់គោលមួយដុំមួយដុំតែម្ដងអស់លោកអ្នកឃើញចំណុចវីដេអូនឹងកៅអីនឹងមិនមែនលើកតែម្នាក់ឯងទេនោះទេកៅអីជាមួយគ្រាប់យើងអាចប្រើមិនលើពីរអ្នកក្នុងការលើកវាវាធ្ងន់ធ្ងន់មែនតើចំណុចសំខាន់របស់តុកធម្មជាតិគឺ យើងធ្វើបែបទៅតាមធម្មជាតិយើងមិនបានចិត្តធ្វើឈើស្ដើងស្ដើងនោះទេយើងចូលចិត្តឈើកំរាស់ក្រាស់ក្រាស់យកវាមកធ្វើតែម្ដងពីព្រោះទូវិញធ្វើវាគិតទៅលើគុណភាពมันមានការប្រេះទៅថ្ងៃក្រោយនោះទេអ្នកនរអស់គ្នាទស្សនានៅក្នុងវីដេអូនឹងហើយឧទាហរណ៍ថាកៅអីនេះជាស្ដើមសិតតែជាប្រភេទសាច់គុលមួយគុលមួយគុលជាងកាត់វាមកឆ្នៃវាចេញជាបាតជាកន្លែងអង្គុយមក ចឹងវាទៅជាកៅអីមួយដុំមួយដុំមួយតាប់តែម្ដងបែបធម្មជាតិអ្នកដែលស្រឡាញ់បែបធម្មជាតិពិតជាយល់ហើយនៅចំណុចនេះហើយយើងចូលមកដល់ខ្នាតរបស់វាវិញខ្នាតរបស់វាមានចំនួនមុខផ្ទៃខាងសន្លឹកខាងលើហ្នឹងគឺកៅគុណនិងកៅ5រីឯកម្ពស់របស់វាវិញគឺមានកម្ពស់73រីឯកម្រាស់របស់វាវិញបានមួយតាក់ជាង អរលោកអ្នកដែលទស្សនាវីដេអូនេះបើចាប់អារម្មណ៍សូមធ្វើការទំនាក់ទំនងទៅបងប្រុសផ្ទាល់លេខរបស់គាត់នៅក្នុងវីដេអូនឹងតែម្ដង 0186863683ដើមចំពោះព័ត៌មានបន្ថែមលោកអ្នកអាចធ្វើការទំនាក់ទំនងទៅគាត់ផ្ទាល់បរិយាយនឹងផ្ដល់ព័ត៌មានលម្អិតអំពីតុកមួយឈុតនេះតែម្ដងចំពោះសេវាកម្មវិញគឺគាត់ដឹកហ្វ្រីតែម្ដងនៅក្នុងរាជធានីភ្នំពេញដោយមិនគិតថ្លៃអ្វីនោះទេ ណាំដែលប្រើទៅលើតុកមួយឈុតនេះវិញគឺប្រើបែបស្អាតតែម្ដងបែបធម្មជាតិនឹងឯងអរគុណចំពោះការតាមដាននៅវីដេអូនេះបើអ្នកដែលចូលចិត្ត ស្រឡាញ់សូមកុំភ្លេចជួយ Subscribe នៅ Channel នេះផងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗ